35របៀបបង្កើតប្រអប់អក្សរតិចបកទី1យើងចុចនៅលើ menu insert ទី2យើងចុចនៅលើតិចបកទី3ចុចរើសប្រភេទប្រអប់ដែលយើងចង់បានត្រតិចបកគឺសម្រាប់គូសប្រអប់អក្សរបញ្ឈរត្រ vertical តិចបកគឺសម្រាប់គូសប្រអប់អក្សរផ្ដេក Save Selection to Textbox Gallery គឺសម្រាប់រក្សាប្រអប់អក្សរទុកដើម្បីប្រើពេលក្រោយ